មកមកញ៉ាំបាយទាំងអស់គ្នានេះគឺជាអាហារថ្ងៃត្រង់ហើយគឺជាថ្ងៃទី1ដែលយើងថតទៅយើងហើយនេះមានខពងទាមានអាហារតៅហ៊ូឆាស្តៃសាច់ជ្រូកតែមើលមានមកទៀតតែស្អីគេទេយកតែញ៉ាំតែបានទេព្រោះថាសាច់ជ្រូកខ្លាំងអញ្ចឹងយើងមកញ៉ាំនៅខាងនេះបាយយ៉ាងការបាត់ផងផងជាធ្វើស្មាเริ่มมองตาแล้วหรอครับตาหรอเริ่มกันแล้วมองตา